ខ្ញុំអត់យល់ទេឥឡូវយើងមានប៉ុណ្ណឹងយើងទៅប៉ុណ្ណឹងណាអានេះថ្ងៃនេះពួកខ្ញុំទៅដើរលេងណាគ្នាចា review ទឹកគៀបនៅ VLK ខ្ញុំអត់មាន sponsor ទេតែខ្ញុំចង់ review មើលនេះទីមើលអានេះគេ អានេះ អីថ្ងៃគៀបអានេះហ៎នេះដូចស្អីហ៎ ដេកដេកដល់ដល់កពត ច្រឹកចង់វាអញឆ្ងល់ មើលអាវានេះឡើងពោលទឹកប្រេងកាឡាប្រេងអីវិញណា ចាបងអូននឹងចរិតពួកម៉ាក់ខ្ញុំគឺថាឲ្យពួកវាបាននៅជុំគ្នាគឺតប៉ែហ្មងយីមែនគឺចាប់អត់ជាប់ហ្មងឥឡូវណាប៊ីគាត់គាត់ណាយីមកឥឡូវយើងមកមើលផ្លូវយើងវិញនេះផ្លូវទៅអ្នកគ្នាយើងជិះទៅចាឥឡូវនេះយើងដល់កប៉តហើយយើងដល់ហើយយើងធ្វើការជិះជិះអីហ៎នេះយើងនៅគ្នាជិះម៉ូតូទៅដល់កន្លែងលក់នំបញ្ចុកដែលគេល្បីអ្នកនរគ្នាមានអីរសជាតិចាឥឡូវយើងចេញពីញ៉ាំនំបញ្ចុកហើយយើងទៅកាន់រីសតរបស់យើង គឺថាផ្លូវទៅរីសតគឺអឺឆ្ងាញ់ហ្មងដល់គ្នាណែមើលផ្លូវគឺចាក់អន្ទង់តែម្ដងនិយាយពីផ្លូវហ្នឹងគឺសប្បាយជិះបដ ாய் មកតើឥឡូវខ្ញុំមកដល់រីសតហើយអត់ចាំយូរទេខ្ញុំនាំដល់គ្នាទៅមើល view នៅហ្នឹងខ្ញុំនិយាយមែន view នៅហ្នឹងគឺស្អាតខ្លាំងស្អាតមកតហឹងហ្មងអាមកវាតិចផ្នែកវាឡើង fresh ហ្មងណាអ្នកគ្នាមកឥឡូវខ្ញុំនាំដល់គ្នាមើលសកម្មភាពមួយដែលនឹកស្មានមិនដល់ ចាគឺថាខ្ញុំទៅសើពួកមីញុំនេះធ្វើបានគ្រប់រឿងហ្មងតើឥឡូវយើងនៅគ្នាជិះមកសាដើម្បីមកទិញអ្នកមកហូបយើងទុកងាចហ្នឹងមកឈៀលឈៀលអញ្ចឹងណាចាឥឡូវយើងទិញមកហូបហើយយើងនៅគ្នាមកទិញ ទិញឈិនរ៉ូ ដល់បានលេងយកហើយដល់បានមកជូរសាហ្នឹងណា friend ចាឥឡូវបន្ទាប់ពីយើងទិញហើយយើងមកដល់ resort យើងវិញហើយគឺថាច្រើនមុខមកមកហើយនេះគឺជាសម្រាប់ពួកម៉ារបស់ខ្ញុំចាគឺថាស្អាតតែម្ដង ស្ពានឆ្លងនិស័យ អេមកសើស្រួលបួថតណាចង់និយាយថាមិញដល់បានលេងខ្ញុំឥឡូវខ្ញុំលេងដល់បានវិញណាខ្ញុំអត់មានដងថៃឯងទេ friend ខ្ញុំថាឲ្យពីអ្នកក្រោយណ ចាចាលំផែសូមស្វាគមន៍ អេតា Vào cho cái khách nó vậy. មកអ្នកគ្នាឥឡូវគេ call ហើយគេតោះយើង let's go នេះចាឥឡូវម្ហូបរបស់យើងរួចរាល់ហើយគឺថាយ៉ាមានអីអ្នកគ្នាឈៀលឈៀលជាមួយនឹងជាមួយនឹងទេសភាពងឹតឆឹងដោយមើលមិនឃើញអ្វីនេះចា ចាយើងឈៀលមួយគ្នាយើងមកអ្នកហ្នឹងទៅមកនាំគ្នាទៅលេងទឹកសមុទ្រទាំងអស់គ្នា អូយសប្បាយណាស់លោកប៉ាលោកប៉ាសប្បាយចិត្តខ្លាំងណាស់លោកប៉ាសប្បាយណាស់អើហើយទៅកូនហើយ ឥឡូវយើងជិះតងហើយហើយយើងនាំគ្នាមកលេងល្បែងវិជាប្រិយណាគ្នាចូលថ្ងៃថ្មីហើយនេះធម្មជាតិនៅរីសតខ្ញុំគេងហ្នឹងណាគ្នាឥឡូវមកខ្ញុំនាំណាគ្នា ទៅឈៀលមួយខ្ញុំជាមួយនឹងចាមុកសេនកាត់ព្រឹកតែឡើង fresh ហ្មងខ្ញុំនិយាយមែនគឺខ្ញុំស្រឡាញ់នៅហ្នឹងហ្មងឥឡូវមកខ្ញុំនាំអ្នកគ្នាមើលទេសភាពពេលព្រឹកនេះ view ស្អាតយើងដាក់មកប៉ោះពីរប៉ោះទៅណាទុកជាទុកជាអីទុកជាតើឥឡូវខ្ញុំថតថតឡើង full เลยនេះអើយមកចាខ្ញុំដល់អ្នកគ្នាមកមើលទៀតមើលតែ view បានហើយវីដេអូហ្នឹងចាហើយគឺព្រលឹមឡើងមានតែពីរអ្នកពុកម៉ាក់ខ្ញុំហ្នឹងហ្មងគឺថាស្វាហាប់ងើពីព្រលឹមអីចឹងណានេះឥឡូវនេះយើងរៀបចំខ្លួនហើយអស់ហើយចានេះជា outfit របស់ខ្ញុំគឺ outfit ថ្ងៃហ្នឹងអ្នកគ្នា outfit ទៅញ៉ាំអីពេលព្រឹកពេលព្រឹកអីពេលថ្ងៃឯនេះឥឡូវយើងមកញ៉ាំ បាយប៊ីគេល្បីណាស់គ្នាអូឆ្ងាញ់មែនខ្ញុំនិយាយមែនឆ្ងាញ់ដល់គ្នាទៅកពតកុំភ្លេចទៅញ៉ាំបាយហ្នឹងណាឥឡូវយើងមកដល់ខ្សែរកកាហ្វេហើយមើលត្រីហ្នឹងហើយទៅទៀតបាត់ខ្លួនឡើយមកពេចទេចាំមើល A few moments later. ចាគឺបាត់បានទៅលើបុគ្គលម្នាក់ហ្នឹងចាហើយ trip ពួកខ្ញុំមកដល់លេងកពតហ្នឹងមានតែប៉ុណ្្នឹងឥឡូវទៅភ្នំពេញវិញណាគ្នាអរគុណ goodbye, let's go back to ភ្នំពេញ។